អ្នកលេងចិត្តសាស្ត្របើកសង្ឃឹមអ្នកទល់មួយគាត់មកជឿរបស់បើកសង្ឃឹមអត់ទាន់ធ្វើអីទេណែមកដៃបាយទឹកខ្ចាយទាត់មួយជើងអេឆាក់ដៃមួយរបស់បើកសង្ឃឹមអ្នកទល់ជូធិនទាត់ជើងក្រោមអ្នកមួយរបស់សង្ឃឹម1 2 3 4 5 6 7 8 បន្តការគុណ continue One, two, three, four, five, six, seven, eight, nine, ten. แหมឥឡូវនេះនៅសល់តែការប្រកាសលទ្ធផលទេបាទតបាទអូបាទសម្រាប់បងប្អូនយើងដែលចូលចិត្តរួមបន្តិចទៀតយើងមានចាក់ EDM បន្តទៀតអរគុណប្រកោទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករមង្គលក្រហមបើកសង្ឃឹមទទួលបានជ័យជម្នះដោយកីឡាករមង្គលគឺបោះបង់ការប្រកួតក្នុងទឹកទី1